អឺថាឲ្យទិញអាវឲ្យគ្នាមែនគ្នាចូលហ្គេមដល់ឃើញនេះអូអានេះ surprise អញណា ចង់ម្នេះជគួតមែនតើ ថ្ងៃនេះគឺខ្ញុំមកធ្វើការទិញកាដូ surprise មិត្តភ័ក្ដិខ្ញុំកាលនៅរៀនអីចឹងណាគ្នាយើងគឺខ្ញុំនឹកឃើញអាការខ្ញុំនៅរៀនអាពេលហ្នឹងគិចម៉ោងគណិតទៅយកស្បុកឃុំគ្នាយើងគឺទិញប្រៃមួយដើមយកទៅជក់ដើម្បីប្រហុយដាក់ខ្មុំអីចឹងណាមានណាមិនទៅប្រហុយដាក់ខ្មុំទេទៅអង្គុយជក់ប្រៃបណ្ដោយអាពេលហ្នឹងវាបបួយខ្ញុំគិចសាលាទៅលេងបាល់ផងទៅលោតទឹកស្រះផងឡើងគ្រូនាយកសាលាតាមតនរត់ឡើងផ្អើវិញហ្នឹង ហើយអាការហ្នឹងខ្ញុំចូលចិត្តទុកសក់វែងគ្នាយើងអាពេលហ្នឹងសក់វាក៏វែងដែរវាចូលចិត្តយកកែសិតសក់វាខ្ចីខ្ញុំរហូតវាខ្ចីខ្ចីវាយកដាច់ប្រោយគ្នាយើងហើយឲ្យតែពេលហ្នឹងឲ្យតែពេលខ្ញុំអានសភៅគ្រួយអានអីវាចូលចិត្តចាក់កលិចខ្ញុំឲ្យខ្ញុំអស់សំណើចតែពេលហ្នឹងនឹងវាគិតអីឆ្ងល់អាពេលហ្នឹងវាគិតអីគឺខ្ញុំបាត់ដំណឹងវាទៅរវាឃើញអញ្ចឹងគ្នាឃើញវាឆានមកខ្ញុំសុំអាវ KA អញ្ចឹងមិត្តភក្តិខ្ញុំកាលនៅរៀនរាប់អានគេឡើង7 8នាក់អស់គ្នាយើងដល់ពេលឥឡូវគឺពួកវាទៅធ្វើការណាអស់ហើយគ្នាយើងវាធ្វើការឆ្ងាយឆ្ងាយគឺខ្ញុំបាត់ដំណឹងវាអត់ស្គាល់ Facebook វាទេគ្នាយើងហើយវាក៏អត់ស្គាល់ខ្ញុំដែរខ្ញុំនឹកឃើញការហ្នឹងចំនឹកពួកវាឥឡូវខ្ញុំអត់មានមិត្តភក្តិបណ្ដោយគ្នាយើងឥឡូវគឺខ្ញុំពងរកឈ្មោះវាសិនជួយរកឈ្មោះវាបាត់ឈ្មោះវាតាណាបាត់អីគ្នាយើង បើបងប្អូនមើលវីដេអូដល់ត្រឹមនេះបងប្អូនកុំភ្លេចជួយ like ជួយ share ផងជាមួយខ្ញុំចេញវីដេអូចែកអាវទៀតអីចឹងណាគឺខ្ញុំដឹងយកធ្វើអីតែឥឡូវគឺខ្ញុំវាយ ID វាយ ID មិនកើតចឹងមិនបាត់កើតចឹងជីម៉ែអស់ច្រើនមែន90000ពេជ្រជាងអូអាកន្លែងនេះកន្លែងកណិចអាវអីអូនេះអានេះដាក់មួយ ID នៅខាងលើសល់ឥឡូវយើងទិញឲ្យវាតាមម្ដងទៅគ្នាយើង សម្រាប់គ្នាយើងណាដែលចង់ top up ពេជ្រតាម ID កុំភ្លេច top up តាម website ករណាផងគ្នាយើងគឺ link គឺខ្ញុំដាក់នៅខាងក្រោមវីដេអូបើសិនជាបងប្អូនណាមានចង្អុលថែមបងប្អូនអាចធ្វើការតាក់ទងទៅ page ករណា top up បានគ្នាយើងឥឡូវបងប្អូនស្ដាប់ voice វិញនិយាយមកកាន់ខ្ញុំទាំងអស់គ្នាគ្នាយើងចង់ដឹងថាវាជូនពរខ្ញុំមិនខ្លះ អឺថាឲ្យទិញអាវឲ្យគ្នាមែនគ្នាចូលហ្គេមដល់ឃើញនេះអូអានេះ surprise អញណាហ្នឹងហើយពួកម៉ាក់អឺគ្នាជូនពរឯងឲ្យសង្សារឯងហ្នឹងស្រឡាញ់គ្នាបានយូរពួកម៉ាក់គ្នាអរគុណហើយច្រើនហើយដែលហើយទិញឈុត KA ឲ្យគ្នា ឥឡូវគឺវាបានជូនពរវាបានអរគុណខ្ញុំហើយគ្នាយើងហើយខ្ញុំក៏អរគុណវាដូចគ្នាដែលវានាំខ្ញុំកិច្ចស្លាយអញ្ចឹងគ្នាយើងកាលនៅរៀនណាហើយសម្រាប់គ្នាយើងណាដែលចង់ទិញ hero ឬក៏លក់ hero អីអាចទិញតាម page បងសាត់ Thai Gaming បានគ្នាយើងគឺ link គឺខ្ញុំដាក់នៅខាងលើ caption អីចឹងគ្នាយើង។